ស្រូវឡើងក្រាស់ដែរហ្នឹងនេះជានេះ មកជាហៀងហ្នឹងបានទាំងអស់មកជាហៀងនោះទៅមើលចាំទៅវិញឃើញ អនតែមកជាហៀងនោះណា វាអន់វាស្មៅឡើង អន់តែហ្នឹងតិចនោះ វិជាអាមិញនិយាយនោះក៏លួចសួរថាឈើគាត់ទៅវិជាមិនលក់ខ្ញុំអត់ បាទ ខ្ញុំថាទេខ្ញុំមិនដឹងទេនិយាយអីនិយាយគៀចគាត់ថាតែបាត់ឈើ និយាយគៀ ថាខ្ញុំមិនបានដេញទេ ហ្មេច គាត់ថា គាត់បាត់ឈើ គាត់បាត់ឈើធ្នង ឈើអីណា បាទ ឈើអីណា ឈើនិយាយហ្នឹងខ្ញុំដឹងហើយ រឿងទេ អូ ក៏បែបខ្ញុំគាត់ថាគាត់បាត់ឈើ បាត់ឡើងប្រហែល2 3ឆ្នាំ ហើយមកសួរខ្ញុំមិនដឹង ខ្ញុំមិនដឹង ដឹងរឿង អូយទៅជិះនំដាទៅផ្លូវណានេះ អូស្រែនេះប៉ះអាដបងទី1ឯងដបងនេះអាដបងហ្នឹង បាទហ្នឹងដបងនេះ អូយមានបន្លាអាស័យហ្នឹងទេណា យីចឹងឯងចុះទៅមើលស្រែ ទៅបង9ទៅស្រែហ្នឹងមិនចិត្តទៅដល់ខ្ញុំអត់ចង់ទេ ចេះតែនឹកឃើញថាវិជាមិននៅយើងមិនដឹងទៅរកស្រែវាមិនឃើញ ខ្ញុំចង់ទេ អូយអានេះស្រូវគេនេះក៏កើតណាស់ដែរនេះ មកស្រូវនេះផងបាញ់គេហ្នឹង អានេះស្រូវគេ ចូលមកអាស្រូវនេះមកល្អ អូនេះស្រូវយើងនេះក៏មិនអន់ហ្មងដែរនេះទេស្រែខាងនេះដូចជាមានដើអីណាទឹកណាស់ដែរហ្នឹង ដីនោះទឹមល្មើយនេះដើអាកន្លែងយើងដើរចូលទៅគាត់បាញ់ជីខូចនោះ អានេះដើមអីនេះអានេះដើមកេះខ្ញុំហ្នឹងនេះស្អែកមកកាប់ដើមកេះហ្នឹងកាប់លីទៅតែនេះគេលួចកាប់បាត់ឡូវនេះអូគល់វាបេងអូបេងកកបេងដល់បេង ពេលមកខាងនេះល្អតា បាទនេះអានេះទៅដើររៀងដល់កាត់នេះ អើយគេណាគេនឹងទៅ គេណា នោះ អូយដើមកេះនេះមិនតូចទេធំដែរស្អុយបើមិនស្អុយបាត់ខ្លួនហើយបើមិនស្អុយពជាធ្វើខ្លួនធ្វើសាច់បាត់ហើយ ស្អុយទីនេះបាត់ហើយនៅខ្ញុំមិនដែរផងបាន ជាដីស្រែនេះដូចមិនជ្រៅទេដល់ដូចមិនព្រោះដោតយកមិនទេ ដោតយកយ៉ាងណា នេះខ្ញុំឃើញវាគុំក្នុងក្រោមណា រៀបគ្រឿមអស់ផងទៅដោតទៅបែកគុំរកគាត់មើលល្អជាងខ្ញុំ ទៀតល្អជាងទៀត អេខាងនេះអត់ណាស់ណោទេ ចូលឡើងចំណែនទៅខ្ញុំទៀតហើយ ណែមិនមិន តោះតែខ្លួនឯងខ្ញុំគ្មានចង់មកមើលទេនេះ ហ្នឹងហើយបាទថាខ្ញុំ សង្ឃឹមពូជាអី100% នេះអត់ណាស់កណាតិចតិចនឹងខ្នោះ ហើយប្រងឲ្យខ្ញុំទិញប្រហែលបាវហ្នឹង50បាវទៀតហ៎ បាទ ទិញច្រំចោលហ្នឹងប្រហែលច្រំទៀត5មើល ទីនេះលេខឈប់នេះហើយចាំទិញមកប្រហែល ដឹងខ្លួន ចង់ដើរជាឯងពីបិដៃតា ដឹងខ្លួនទៅអី មើលនេះហើយទៅតាមណាតាណាទៀត នេះក្រុមគេហ្នឹងឯងនេះ ឯណា នេះដល់ឈើនេះ អូពីដើមស្ដៅ នេះមានស្ដៅទេដើមស្អី ដើមនេះនេះ ដើមមីកងនេះ ដើមបាក់មកកណាត់នេះណា បាទ ទៅដប់ទៅត្រង់ ទៅនោះវាលុយស្រូវទៅធ្វើទៅធ្វើដល់កាត់ស្រូវខ្លួនឯងទៅ សកិតលុយស្រូវខ្លួនឯង អត់មួយបានទេជី គេចេស្រាប់ទៅកុំឲ្យគេវាយវាឈឺ ជីទៅណាគេស្ដីឲ្យដូចកែនោះ កើតដែរហ្នឹងវិជាអូស្ដាយ តាប៉ុន្តែវាខ្ទេចអាកដាហ្នឹងអស់លេងខ្ញុំវិជាវាដួលអស់អញ្ចឹង អើស្រូវវាល្អ ហេបើកើតអញ្ចឹងធ្វើទៀតទៅឆ្នាំក្រោយ ទៀតណាវិជាបើវាកើតខាងបង ខ្ញុំបាននៅហ្នឹងទៀតនេះខ្ញុំ វិជាឯងវិជាឲ្យខ្ញុំធ្វើស្រែតើវិជា ហើយវិជាមិននៅទៅណាហើយដីខ្លួនឯង ណាមកថាខ្ញុំ 4 10ហិកតានោះមិន ខ្ញុំទៅពេលខ្ញុំបានមក អើបើទុំគេមកទៅចឹង អូយរត់ឡាននៅស្រុកខ្មែរទៅអីដឹកត្រីដឹកអីទៅអីមួយជើងចិត្ត1លានដូចល្អជាងហី ឡៅរត់អត់បើរត់ខ្ញុំនិយាយពេលនេះនិយាយខ្ញុំកើតហ៎និយាយពេលនេះក៏និយាយខ្ញុំកើតតែយើងរត់រួចបានចូលរួចបាននិយាយគ្នាបានទឹកវាជាឡើយហ្នឹងបាទទឹកអីមានទេអាកៅ3គេមួយគេតាព្រួចហើយគេលក់30ខ្ញុំប្រុងយកអាហ្នឹងឯងឡានតាព្រួចហើយវាជាយ៉ាងដឹកអីដឹកឥឡូវនិយាយទៅឲ្យទៅឲ្យស្រែទៅបើថាកើតអាខ្ញុំខំដែរយកអានោះទៅបើថាវាអត់រត់ខ្ញុំអត់ទិញទេខ្ញុំថានិយាយយើងគង់លះឲ្យតំណឹងខ្ញុំដឹងយើងគង់តែនេះយើងមិនទាន់នេះទេបើយើងកាងយើងនៅឡើងនៅនោះវល់វែអីវល់វែឯណោះទេណោះឯណាព្រំនឹងដែរឬអត់ទេនោះព្រំមុខទេនេះដល់ឈើហ្នឹងឯងនេះចំនេះវាដាំឈើចាំទៅនេះឯងអាមេកងនិងមេកងនោះយកគេបើគេកាខ្ញីដែរនោះហ្នឹងហើយវែងគ្នាកន្លែងហ្នឹងវាអត់ស្មើអញ្ចឹងយើងបានឆ្នាំតែដបោកនោះអាចទូអស់ប្រហែលលុយវាជាទូនោះអឺ3ម៉ោង3ម៉ោងប្រហែលលុយ1800 1800ហ្នឹងមកថានេះឆ្នាំក្រោយទៅយើងឈូសចោលហ្នឹងឆ្លាស់គេបានដីបានច្រើនទៅឈឺទៅវាបានវាទូទួលទៅនោះប្រហែលហើយទូនេះអឺអ្នកពួយទៅឲ្យរុញដាក់លុយគាត់អត់ពីឆ្នាំណានោះខ្ញុំឲ្យរុញម្ដងហើយគេឲ្យរុញម្សាហើយនោះស្មៅអូនេះថាស្មៅស្មៅស៊ីខ្លាំងហើយចូលនេះណាឃើញទេអត់ដែលនេះណាខ្ញុំប្រាប់ឲ្យតើយើងអត់បានឆ្នាំស្មៅស៊ីមកជាហៀងហ្នឹងនេះយើងរកចំហ្នឹងហ្នឹងហើយទៅដល់ព្រំមកហេរាប់ចំអីមិនស្រូវនោះពីនោះគល់នោះពីតំនោះខាងមុខនោះបើស្រូវគេស្រូវផ្សេងមកនេះតូទាំងអស់បាននេះតូ400ម៉ែត្រដល់បាគ្នានេះអានោះបើវិជាហ្នឹងបាទបើវិជាហ្នឹងតែប៉ុណ្្នឹងតូលបូហ្នឹងហើយហ្នឹងបើវិជាទាំងអស់ហ្នឹងហ៎ហើយនៅណោអានោះកាត់ទេដែរនេះខ្ញុំប្រើតែខ្ញុំប្រើឲ្យរិញទៀតបាញ់ត្រូស្មើគ្នាអញ្ចឹងទាំងអស់មែនមិនដល់100,000ខ្មែរទេខ្ញុំប្រើតែអស់តែ2ប្រអប់ប៉ុណ្ណឹងឯងអើទៅឥឡូវនេះទៅស្អីក៏ដោយខ្ញុំវាមិនដែរធ្វើណាវិជាខ្ញុំប្រាប់ឲ្យតើថាខ្ញុំបានប្រាប់ខ្ញុំមិនដឹងដែរវិជាថាពេលមុនខ្ញុំទិញវិជាថាអូយស្រែនោះធ្វើមិនបាច់ជីទេមិនបាច់ជីទេឆ្នាំស្មៅឆ្នាំស្មៅឆ្នាំបាញ់ក្នុងស្រូវណាខ្ញុំលឺតែស្រែអត់មានជីខ្ញុំវាឆ្លាញ់រឿងជីយើងមិនដាក់ក៏បានសំខាន់រឿងឆ្នាំនេះបាញ់មកឲ្យងាប់នេះបាទស្រូវវាដុះហើយបាញ់ក្នុងស្រូវណា